ចឹងថ្ងៃនេះដែរខ្ញុំមកលេងជាមួយ Villager ហើយ Villager ហ្នឹងគឺវាអាចបង្កើតទូកប្លែកៗឲ្យខ្ញុំជាច្រើន។ OK Villager ចឹងខ្ញុំនឹងឲ្យ Villager ហ្នឹងធ្វើការបោះទូកឲ្យខ្ញុំឥឡូវ Villager សូមបោះទូកមកបង្កើតទូកឲ្យខ្ញុំមកភ្លាមមកចា Villager នេះមិនបង្កើតទូកឲ្យខ្ញុំមកកណាត់ទេចាណាមកកណាត់ទៀតចុះមកកណាត់នេះជិះបានអត់អូចឹងមានន័យថាជិះបានអ្នកគ្នាដោយសារ Villager នេះវាងក់ក្បាល។ OK ចឹងជាមួយខ្ញុំសាកដាក់ជិះមើលឥឡូវយើងជិះលើទូកអូចុំជិះបានអ្នកគ្នាយើងជិះបានមែនអូតោះ Villager ឡើងលើទូកមក។ OK ចុំយើងជិះទូកពីអ្នក Villager ចុំអែមអូតែទូកមកកណាត់នេះបើកលឿនមែនទេអ្នកគ្នាចុំអូតែខ្ញុំមានអារម្មណ៍ថាជើង Villager នេះអត់មាននៅក្នុងទូកទេអ្នកគ្នាវាលេចចេញមកខាងក្រៅវិញអឺមិនចឹងតោះតែមានអារម្មណ៍ថាទូកមកកណាត់នេះគឺបើកលឿននេះមានអារម្មណ៍ថាលឿនជាអាទូកយើងទាំងមូលធម្មតាទៀតអូទូក Villager នេះកែច្នៃបានល្អមែនប៉ុន្តែសំខាន់មានតែមួយកណាត់មកខ្ញុំចង់បើកទៅខាងមុខត្រង់ទៀតមើលអូលបឿនក្នុង82គីឡូម៉ែត្រក្នុង1ម៉ោងអ្នកគ្នាតោះ Villager ចឹងយើងអាចយកទូកនឹងទៅច្នៃអីទៀតបានអត់អូយកបានយកបានវាងក់ក្បាលអ្នកគ្នាចឹង Villager នឹងថាយកបាន Huh? ជុំអូ Villager ក្រៅខ្ញុំអ្នកគ្នាជុំសំខាន់ទូកនេះអូមកកណាត់ទៀតអីហើយដូចជាលាយស្អីគេនេះដូចជាហឹបហឹបនេះក៏មកកណាត់ដែរឥឡូវខ្ញុំសាកដាក់ជីលើទឹកទៀតជុំអូកប់សេរីឥឡូវខ្ញុំចង់ឡើងជីបានអូជីបានអូចាប់ Villager ជីបានអត់អូហើយជីបាននេះដោយសារតែវាមានហឹបនៅខាងក្រោយហ្នឹងចឹងខ្ញុំសឹកបើកមកអូឥឡូវខ្ញុំចង់ឃើញ Villager បើកទូកម្ដងមើលចុំអូ Villager រត់មកបើកទូកអីជូខ្ញុំមានអារម្មណ៍ថាបើកលឿនជួយមក Villager នេះលឿនជាងខ្ញុំបើកទៀតជុំអូចូលមកអេមកវិញមកវិញមកវិញអូមកវិញមកវិញស្មានតែ Villager រត់ចោលខ្ញុំមិញឈប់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 ខ្ញុំសុំមើលក្នុងឆេះនេះមានអីគេអូវាមានធុងទឹកអ្នកគ្នាអញ្ចឹងធុងទឹកហ្នឹងគឺមានតែមួយកណាត់ទេទុំយ៉ាអូអូធុងទឹកនេះនៅពេលដែលខ្ញុំកាន់ទៅវាលិចអូដោយសារវាមានមួយកណាត់អញ្ចឹងវាកាន់មកវាហូរអឺ Villager ឥឡូវមានទូកអីដែលថ្មីជាងហ្នឹងទៀតអត់វាប្លែកជាងហ្នឹងទៀតអត់អូមានទៀតហើយមានទៀត។ OK អាយ៉ាចូល crafting table ដើម្បី craft ទូកនេះទៀតជុំលោមអូបានហើយអូជិតែនេះមិនប្រភេទទូកហ្នឹងខ្ញុំមានអារម្មណ៍ទូកអីក្លាប់ក្បាលចោះក្រោមជើង Huh? អូជិចាប់ Villager នេះ craft ទូកអីមិនចឹងហើយជីនឹងមិនទៅទូកក្លាប់ចឹងតើឥឡូវខ្ញុំសាកវាយវាវិញមើលខ្ញុំដាក់លើទឹកមើលអូដាក់លើទឹកអត់អណ្ដែតដូចអណ្ដែតបន្តិចអត់បន្តិចអូខ្ញុំសង្ស័យទូកនឹងអូទូកនឹងអាចយកពាក់លើក្បាលបានអ្នកគ្នាចឹងដល់ពេលដែលខ្ញុំយកទូកដែល Villager បាន craft ឲ្យខ្ញុំនឹងអាទូកក្លាប់ចោះក្រោមហ្នឹងពាក់លើក្បាលទៅគឺវាបូក water breathing អ្នកគ្នា web 6ជុំអូអានេះដកទៅហើមក្នុងទឹកបានយូរអូអញ្ចឹងខ្ញុំមិនងាយដាច់ខ្យល់នៅក្នុងទឹកទេដោយសារតែខ្ញុំមាន effect water breathing ជុំអែមឥឡូវខ្ញុំចង់ឃើញ Villager ពាក់អាទូកនឹងម្ដងមើលពាក់បានអត់តែជាពាក់មិនបានទេដឹង។ OK អូ Villager វាយកមកពាក់អីអូវាពាក់អត់បានទេអ្នកគ្នាដោយសារវាមិនមែនជំនឿរបស់វាជា Villager ម៉េះតោះអញ្ចឹងមានទូកអីថ្មីទៀតអត់ចាក់ឃើញទូកថ្មីជាងនឹងទៀតទេអូងក់ក្បាលអូមាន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 ។ OK យ៉ាចូលក្នុង crafting table អូជុំអានេះប្រភេទទូកអីគេមានអារម្មណ៍ថាដូចទូកធម្មតាដែរទូកឈើណាមិនដាក់មកចេញដីចឹងអីទូកអីដាក់ចូលនឹងទឹកចេញដីចឹងចឹងខ្ញុំមានអារម្មណ៍ថាទូកវិញដាក់ទៅកើតជាដីបាត់ហើយនេះប្លុកដីដែលខ្ញុំបានចេញពីទូកហ្នឹងចឹងទូកហ្នឹងគឺប្រាការអត់កើតទេចឹងអា Villager សុំទូកអីថ្មីជាងហ្នឹងទៀតមើលឥឡូវ craft ទៀតមក។ OK អូ Obsidian boats ជុំអានេះទូក Obsidian នេះគ្នាមកខ្ញុំសាកដាក់មើលចានេះដាក់លើកោសិនដាក់លើកោសិនអូយ៉ាជុំជីទៀតជីដែរមើលជុំជីបាន។ OK ដាក់ចូលនឹងទឹកមើលអឺទូក Obsidian នេះជីលើទឹកលិចបាត់ហើយមិនចឹងអូចប់បាត់ហើយហើយទៅយកទូក Obsidian ចុះដាក់លើទឹកមិនកាត់ Obsidian ទម្ងន់វាធ្ងន់សឹងអីហ្នឹងដាក់លើទឹកមិនដែរតោះឥឡូវមានទូកអីថ្មីហ្នឹងទៀតអត់តែតើអាឈប់ឥឡូវយើងអាចយកទូកនេះទៅកែច្នៃបានអូអូអញ្ចឹងមានតែ Villager វាវាយយកហើយចុំមកយកទូក Obsidian ហ្នឹងយកធ្វើអីអូវាដាក់ចូលក្នុង crafting table ចុំ Villager នេះផ្លាយផ្លាយអូអូគេដាក់ទូកជាមួយនឹង chest អ្នកគ្នាចុំទូក Obsidian chest ហ្នឹងអីគេមើលខ្ញុំសាកបើកតិចមើលអូជុំកែអាវ Obsidian អ្នកគ្នាជុំអូអូឡយមែនតើជុំមើលសាកវាយខ្ញុំមើលអូវាយអត់ឈឺហ្នឹងពើមឈឺជុំ Villager នេះកាញមែនតើអ្នកគ្នាចេះវាយខ្ញុំទៀតវាយញឹកមេយោតោះចឹងមានអីថ្មីទៀតអត់មានទូកអីថ្មីជាងនឹងទៀតជុំអាយ៉ាមានមានទៀតអូចេះអានេះទូកអីគេ Stone boat ជុំទូកនេះដូចថ្ម Huh? អូអូទូកថ្មនេះគ្នាជុំអានេះបើកបើកលើគុកឯងជុំជីជីទៅមិនប្រេះដីចឹងអូជីក្នុងទឹកអត់កើប៉ុណ្ណឹង ដាក់ទៅលិចទៀតឯនេះចោលបាត់ហើយ villager នេះទៅ craft ទូកអីទូកថ្មវិញតើឥឡូវយើងជិះក្នុងទឹក okay តែបើកទូកលើទឹកឥឡូវយើងបើកទូកក្នុងទឹកម្ដងមើលចាប់បដ ாய் ដាច់ខ្យងងាប់ឡើយ okay ឡើងទៅលើវិញចុះចុះ villager អត់ចេះដាច់ខ្យងងាប់ទេនៅក្នុងទឹកបានយូរមើលឥឡូវយើងអាចយកទូកនឹងទៅឆ្នៃឲ្យបានអត់សាកមើលមើលអូជួយអាចឆ្នៃបានទៀតសង្ស័យដាក់ជាមួយឆេះទៀតទេឥឡូវបោះទូកនឹងបើដាក់មួយឆេះដែរខ្ញុំដាក់ខ្លួនឯងវិញ okay អញ្ចឹងខ្ញុំសុំ craft ឆេះមួយមកអញ្ចឹងយើងយកទូកនេះមកដាក់ជាមួយនឹងឆេះចាំមើលវាបានគេអូបានទូកឆេះមែនអញ្ចឹងអាចនៅក្នុងទូកនឹងវាមានរបស់របរយើងប្រើប្រាស់ខ្ញុំសាកជិះលើទូកហើយយើងបើកអូយើងបានស្បែកជើងធ្វើចេញពីថ្មអ្នកគ្នាអូខ្ញុំសាកពាក់តិចមើលអូអានេះប្រហែលជាអត់ដឹងថាមពលវាយ៉ាងម៉េចទេអូអាហ្នឹងយើងអាចដើរជន់បាន okay អញ្ចឹងអា villager ខ្ញុំសុំជន់មួយមើលអញ្ចឹងខ្ញុំហក់ជន់ដែរណាអញ្ចឹងឈរនៅហ្នឹងណាខ្ញុំហក់ទៅហើយអូកាលខ្ញុំរកហក់ជន់ភ្លាមមុខ villager នេះយំបានអ្នកគ្នាជុំអូដូចខ្លាចស្លាប់អ្នកគ្នា villager លើខ្លាចស្លាប់ដូចអាណិតវាមិនចង់ជន់វាសោះឥឡូវជន់ដែរទៅបុចអូអូជន់មួយងាប់អ្នកគ្នា villager ជន់នឹងមួយងាប់តោះអញ្ចឹងមានទូកអីថ្មីទៀតអត់អូមានមានវាងក់ក្បាលទៀតទេតែឥឡូវសុំបង្កើតមកបង្កើតមក okay ចុំអូចូលក្នុង crafting តបបង្កើតទៀតហើយអូអញ្ចឹងនេះគឺជាទូក iron អ្នកគ្នាទូកដែកជុំអូកប់សេរីនេះអូជុំទូកដែកនេះមានរបស់មកអញទៀតជុំអូជុំអូអូជុំអាដងពីរគេនេះគាត់ដល់បុកអីគឺខ្ទេចនឹងហ្មងអ្នកគ្នានេះអា PF ដើមពីមួយឥឡូវសុំជីដែរបើកនោះទៅបុកណាខាងមុខមើលមើលណែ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 អូម៉ាញអ្នកគ្នាចឹងទូកនេះយើងអាចយកវាមកម៉ាញបានវ៉ាវអូកប់សេរីចុះទឹកឡើយចុះទឹកឡើយអូសាហាវវិញជុំទឹកដៃ villager នេះបើកកប់សេរីចុយអូអូជុំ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 អូម៉ាញម៉ាញតាំងពីទឹកទៀតអូហើយមែន villager នេះអូជួយចូលក្នុងទឹកទៀតអត់មានខ្វល់ខ្វាយពីមនុស្សលោអីតិចសោះអូតុកនេះគឺកប់សេរីតែម្ដងឥឡូវសាក់ជីម៉ាញទៅរកដៃមុននេះមើលងាប់ម៉ែមួយថ្ងៃតែមិនឃើញដៃនឹងចង់បានដៃមុនចង់បានដៃមុនអូចាប់បាត់អីចឹងអូខ្ញុំមានអារម្មណ៍ថា villager នេះដូចម៉ាញ់គ្មានបានដៃមុនតឥឡូវចឹងឈប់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 មានអារម្មណ៍ថា villager នេះម៉ែមួយថ្ងៃអត់មានបានដៃមុនបានទេព្រោះទូកនេះបើកចោះទៅក្រៅអត់បានតឥឡូវខ្ញុំសុំទូកដៃនឹងមើល okay ចឹងសាយកទូកដៃនេះដាក់ជាមួយនឹងហឹបមើលយើងទួបានរបស់អីអត់ឬក៏អាចដាក់បានអត់អូដាក់បានណាគ្នាជុំអូខ្ញុំសុំឡើងលើទូកនេះហើយខ្ញុំបើកមើលរបស់ទីមើលអូផ្លែប៉ោមនេះគ្នាផ្លែប៉ោមធ្វើចេញពីដែកឥឡូវខ្ញុំហូបទីមើលអូអូអានេះហូបបុក strength បុកជាមួយនឹង resistance អ្នកគ្នាជុំអឺតើមានទូកអីថ្មីជាងនឹងទៀតអត់ជុំនៅមានទៀតហីអីសបោធ្វើទូកប្លែកប្លែកមែនអូទុកមាសអ្នកគ្នាអូទុកមាសទុកនេះដាក់ទៅមិនអូធ្វើចេញពីមាសដូចម្ដងមកជុំជុំអីជីដៃជីដៃបើកចូលទឹកមកបើកបានអត់អូបើកបានអ្នកគ្នាជុំទុកមាសនេះបើកលើទឹកបានជុំជឿអត់លិចទេអូជិះទូកមាសនឹងមានធម្មពលអីគេមិនសឹមបើកម្ដងមើលគីឡូមានធម្មពលអីមកឡើងម្ដងមកវិចើឡើងទូកអត់អូឡើងជុំខ្ញុំគិតថាហើយទូកនេះអាចបើកទៅតែជាបើកលើគោកចេញមាសទេអត់ទេអត់មានមានអីធម្មតាអារម្មណ៍ទូកនេះដូចធម្មតាតន់មើលសុំវាយយកទូកនេះតិចមើលអូចឹងទូកនឹងដែរដល់តែមាន piglin អ្នកគ្នាតែយើងនៅកន្មន់ថែមមនុស្សមាន piglin មកប៉ុណ្ណាខ្ញុំសាកយកទូកមាសនេះចឹងខ្ញុំដាក់ទូកមាសបុកជាមួយនឹងឆេះមើលគីឡូវាបានរបស់អីចឹងអូចឹងអាចដាក់បានខ្ញុំសុំបើកមើលអូសិតតែការ៉ុតមាសអ្នកគ្នាតើលីជើតើមានទូកអីមានអីអាលយជាងខ្លាំងជាងហ្នឹងទៀតកុំឲ្យជិះលើទឹកទឹកដែរដែរពេកអូឥឡូវ villager វាដាក់ craft ទៀតអីជុំអូអូទុកដៃមុនអ្នកគ្នាជុំអូជុំទុកដៃមុននេះគឺដល់ស្លាមអ្នកគ្នាជុំឥឡូវខ្ញុំចង់ឲ្យ villager វាបើកអូវាទុកនឹងឯងហោះបានមានស្លាមជឹងអូហោះបានអ្នកគ្នាអូអូអែមអែមអែមអូអញមិនបុកយំចឹង villager មិនខ្លាចខ្ពស់មែនអូខ្លាចខ្ពស់អ្នកគ្នាជុំអី villager ចេះខ្លាចខ្ពស់ចូលឥឡូវទៅមកចោះក្រោមវិញចោះអូ villager លុតអូលុតចោះក្រោមអ្នកគ្នា okay អញ្ចឹងខ្ញុំធ្វើមកចោះក្រោមបានមិនមែនលុតទៅដែរទៅទៅទៅ អឺ okay អូនេះចុះបន្ទុកនេះបើកបានហោះឡើងលើតែចាក់ក្រោមវិញអត់ដឹងវិធីសាស្ត្រចាក់ក្រោមមិនអូតែសំខាន់បើកលើទឹកលឿនមែនទែនអូអូសំខាន់នេះហោះអូចង់ហោះទៅណាបានវិញខ្ញុំសាក់ដប់ villager ហោះលេងមើលអូចូល villager នេះហោះខ្ពស់ទៅខ្ពស់ទៅមុខមុខយំទៀតខ្ពើមចុយតោះឥឡូវយើងមកមើលថ្ងៃលិចទាំងអស់គ្នាជាមួយនឹង villager នេះឃើញថ្ងៃលិចនៅកណ្ដាលពួកយើងហ្នឹង okay អញ្ចឹងខ្ញុំសាក YouTube ដាក់មុនហ្នឹងដាក់ជាមួយនឹងហឹបមកអូដាក់មកនេះគ្នាជុំសង្ស័យបានរបស់ល្អអីទៀតយើងឡើងលើទូកមកតាមយើងបើកមកអូ Trident អ្នកគ្នាជុំយ៉ាអូអូជុំឲ្យស្គាល់រសជាតិ Trident មួយជួយជួយ villager នេះខឹកខ្លាំងគ្នាគ្នាឡើងក្រហមពេញខ្លួនជួយអូងាប់បាត់តាម villager តាមមានទូកអីថ្មីជាងនឹងទៀតអត់អូមានមានវាងក់ក្បាលមានទៀតទេជួយអូ okay ចូលក្រាស់ទៀតអូជុំទូកអីក្រហមក្រហមចឹងអូអូទូក TNT ណាគ្នាជុំអូអូជ្រូកដៃជីបាត់ជុំជ្រូកនេះតើបានសពលផងជ្រូកជីមុនបាត់លឹបងាប់ចុយជិះទូកនឹងខ្ញុំតបានឡើងជីផងផ្ទុះបាត់ហើយអានេះទូក TNT របស់គេមែនជុំអូឥឡូវ villager វាបោះទូក TNT ឲ្យដាក់ហឹបមួយខ្ញុំមួយទៀតចូលអូជុំពេលដែលផ្ទុះទូកនឹងគឺខ្ញុំទូបាន TNT pickaxe មួយសាក់ម៉ាញទីមកអឺចុះប៉ែ villager នឹងមែនអត់គ្នាងាប់ខ្ញុំបាត់ហើយគេណាកន្លែងខ្ញុំងាប់មិញអូនេះសាវ៉ាន់ខ្ញុំតើឥឡូវមានទូកថ្មីទៀតអត់អូអញ្ចឹងមានអ្នកអស់ហើយអ្នកគ្នាអញ្ចឹងលេងមានទូកថ្មីទៀតហើយវាក្រាស់លេងបានហើយតោះអញ្ចឹងខ្ញុំចង់ទៅវាយ Ender Dragon តើអាចជប់ End Portal បានអត់ចុងវាកវីក្បាលអ្នកគ្នា villager វីក្បាលចុះហើយវាអត់បានវាមិនដែរ villager ចង់និយាយថាចង់ធ្វើស្អីក៏បានដែរព្រោះនៅក្នុងខ្លួនវាវាអាចផលិតបាននេះដូចយើងទិញអវ៉ាន់ទិញវាវាមានសត្វរបស់ដល់ដូរមិនគាត់ឲ្យ End Portal ប៉ុណ្ណឹងធ្វើបានអូខ្ញុំសង្ស័យ villager នេះវាត្រូវការរបស់អីម្យ៉ាងអូតើត្រូវការរបស់នេះមែនអត់អូតើឥឡូវយើងធ្វើវាអូចូលស្រួលខ្លួនស្រួលខ្លួនចូលអូអានេះក៏ស្រួលខ្លាំងតោះអញ្ចឹងធ្វើនេះមកធ្វើ portal ឆ្លងទៅវាយនេះមកអូវាអាយណាគ្នាជុំ okay អូតោះឥឡូវយើងបាន portal ហើយអាយ៉ាអូវាបោះ Ender ខ្ញុំទៀតជុំ okay តោះឥឡូវដាក់មកអឺនៅខ្វះមួយទៀតខ្វះភ្នែកមួយទៀតយ៉ាសរសៃ villager ចង់ដាក់ខ្លួនវាអូតោះជើយើងទៅវាយនេះទៅ villager ទៅតោះ okay villager ទៅដែរចូលមុនតោះយើងចូលដែរអូចំដល់ណាទេតើលើដាក់ទូក diamond ជីសិនអូភ្លេចតែទូកនេះអាចហោះបាននេះអូអែមស្លេមដុំ villager មកផ្លាញ់ដុំ crystal ឥឡូវ villager កាន់ត្រៃដល់នោះគប់ចំគប់នឹងគប់វិញលុបត្រាប់នេះអា villager ចូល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 យើងប្រើ PF ទុះមកប៉ក់ប៉ក់ប៉ក់លុបចុះយើងចង់ជន់ធ្វើត្រៃដិនវាយមកប៉ក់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 ចូលវាជើចូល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 អូយប៉ៅខ្ញុំហ្នឹងតោះគូគូគូពីអេកពីអេកពុងអូតួអីចូលចុយ